ប្រៃមិត្តជាទីមេត្រីតើបទៅញាមការគេ២ថ្ងៃមុនសោះឥឡូវនេះអន្តរន្តកក្តាសុភ័ណ្ឌប្រកាសថាមានវិជ្ជមាន Covid-19 កាន់តែវិវវហើយកាលពីម្សិលមិញនេះអន្តរន្តកក្តាសុភ័ណ្ឌបានចេញមុខប្រកាសនៅលើគណនី Facebook ផ្ទាល់ខ្លួនថាពេលនេះខ្លួនបានវិជ្ជមានជំងឺ Covid-19 ហើយខណៈកាលពីប្រហែលថ្ងៃមុននោះ លោកបានទៅជួបពិធីមង្គលការមួយកន្លែងនៅឯផ្សារអង្សឹងកាលពីថ្ងៃទី12ខែមិញកន្លងទៅនេះបង្កឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងទៅដល់អ្នកពេកមន្ទីរសង្គម Facebook ជាមួយគ្នានេះដែរលោកកាកដាសុភ័ណ្ឌបានប្រកាសយ៉ាងដូចនេះថាខ្ញុំកាកដាសុភ័ណ្ឌបានទទួលលទ្ធផលពីគ្រូពេទ្យថាខ្ញុំ positive មានផ្ទុកមេរោគ Covid-19 នេះពិតមែន ឲ្យដល់និក្ស្ម័នមណ្ឌលបានកត់ឡើងហើយឥឡូវនេះខ្ញុំបានធ្វើតាមការណែនាំរបស់គ្រូពេទ្យនិងពង្រឹងស្មារតីឲ្យបានល្អក្នុងចំណាការព្យាបាលសុំទោសអ្នករាល់គ្នាផងបើខ្ញុំមកពីនិតខ្ញុំកិច្ចໄວ້វាជារឿងមិនល្អទេសូមចិត្តឲ្យអ្នកទាំងអស់គ្នាចេះខ្ញុំសុំទោសមិត្តភ័ក្តិអ្នករាល់គ្នាដែលខ្ញុំនាំຕົកឲ្យសូមមេត្តាទៅពិនិត្យសុខភាពដល់នៅចិននិងស្ដាប់តាមការណែនាំរបស់រាជរដ្ឋាភិបាល គុំអួយស្ដាយក្រොយដោយខ្ញុំទោះជាយ៉ាងនេះក្ដីអន្តរកាដាសុភ័ណ្ឌក៏បានបញ្ជាក់ថាពេលនេះខ្លួនកំពុងតែសម្រាប់ព្យាបាលនៅក្នុងមណ្ឌលសុខភាពចាក់អង្រែខណៈមានអ្នកគ្រប់គ្រងនិងអ្នកលេញបណ្ដាញសង្គមជាច្រើនជូនពរឲ្យលោកឆាប់ជាសះស្បើយពីជំងឺឆ្លងមួយនេះផងដែរចាកាន់តែវិវរហើយពេលនេះអន្តរកាដាសុភ័ណ្ឌបានរកឃើញថាមានផ្ទុកមេរោគ COVID-19 ដែរហើយ ហើយចំណែកអវ័យដែលធ្វើឲ្យមហាជនបារម្ភជាខ្លាំងនោះគឺពីថ្ងៃមុនលោកបានទៅចូលរួមពិធីមង្គលការមួយនៅឯខេត្តតាកែវមិនដឹងថាបានជួបអ្នកណាប៉ះពាល់អ្នកណានិយាយស្ដីចូលអ្នកណាខ្លះនោះទេគឺគ្មានពាក្យម៉ាស់បន្តិចសោះឡើយបើដឹងថាខ្លួនមានអាការៈស្រដៀងទៅនឹងអាការៈកូវីដហើយប៉ុន្តែបែបជាមិនធ្វើចេតាល័យស័កខ្លួនឯង យកសំណាក់ទៅពិនិត្យហើយបែរជាដើរពិសវាលពិសកាលគ្រប់កន្លែងបែបនេះទៅចូលរួមពិធីមង្គលការហើយមិនដឹងថាបានទៅប៉ះពល់ដោយផ្ទាល់នឹងដោយប្រយោលដល់អ្នកណាខ្លះនោះទេតាមរយៈរូបភាពនិងវីដេអូជាច្រើនបានបង្ហាញថាកាកដាសុភ័ណ្ឌបានទៅចាប់ដៃកូនក្រមុំផងដើរប៉ះជាមួយនឹងអ្នកកាន់ចំនួនផងពិតជាច្រើនអ្នកខ្លាំងមែនតើ ជាចុងក្រោយក៏សូមសំណូមពរដល់បងប្អូនដែលដឹងថាបានប៉ះពាល់ផ្ទាល់ឬដោយប្រយោលជាមួយនឹងកាកកតាសុភ័ណ្ឌសូមប្រញាប់រੂះរាន់ឡើងដើម្បីទៅពិនិត្យរោគមេរោគ COVID-19 ជៀសវាងការរិចរិលដល់កាន់តែធ្ងន់ធ្ងរនៃមេរោគដ៏សាហាវមួយនេះចា៎ហើយតេកតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា